ផ្លូវជលនប័តក្រាលបេតុងជាច្រានខ្សែនៅក្នុងស្រុកខ្សាច់គណ្ដាលដែលស្ថាបនាស្ថិតនៅក្រោមគ្រប់ខណ្ឌក្រសួងអភិវឌ្ឍជនបទបានផ្ដល់អត្ថប្រយោជន៍ជាច្រានពិសេសគឺការតបជួបទៅកាន់ដំបានផ្សេងៗការសํរួលការធ្វើដំណើររបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋាននិងសាធរជនទូទៅក្នុងការដឹកជញ្ជូនកសិផលជាដើមអឺដំបណ្ឌិតនួនដាញលរលិកាធិការដំណាងអឺដំឆៃរទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនៅថ្ងៃទី4ខែមីនាឆ្នាំ2024 នេះបានដឹកនាំក្រុមការងារអន្តរាគរសួងចុះត្រួតពិនិត្យនិងវិដំឡៃប្រកលទៅទួលលើការងារចំនួន2គម្រោងស្ថិតនៅក្នុងខេត្តកណ្ដាលនៅក្នុងនោះសម្រាប់គម្រោងទី1ការងារស្ថាបនាផ្លូវក្រាលបេតុងចំនួន9ខ្សែប្រវែងសរុប1500ម៉ែត្រតទៅទាំង5ម៉ែត្រស្ថិតនៅភូមិតាកែវ2ខុំវិហេសួរភូមិសន្លងខុំសន្លងនិងភូមិស៊ីថលៃខុំស៊ីថស្រុកខេត្តកណ្ដាលខេត្តកណ្ដាល ចំណាយគម្រោងទី2ការងារកែលំអបផ្លូវក្រាលដីលបាយថ្មភ្នំទៅជាផ្លូវក្រាលបេតុងចំនួន1ខ្សែប្រវែង3200ម៉ែត្រតទៅ6ម៉ែត្រស្ថិតនៅភូមិតាកតកើតទៅភូមិជ្រៃលាស់ឃុំជ័យធំស្រុកខ្សាច់គណ្ដាលខេត្តគណ្ដាលដែលគម្រោងទាំងពីរនេះអនុវត្តដោយនាយកដ្ឋានវិស្វកម្មក្រសួងការពិជាតិ ជុំវិញការចោះត្រួតពិនិត្យនឹងវិដំឡៃលើគម្រោងផ្លូវទាំងនោះអឺដាំបណ្ឌិតនួនដាញែលបានវិយដំឡៃខ្ពស់លើគុណភាពការងារសាងសង់ការស្ដារឡើងវិញចុះជុលថែទាំទៅលើគម្រិតផ្លូវជនបទទាំងនេះនិងបានឯកភាពទាំងស្រុងចំពោះការខិតខំប្រឹងប្រែងលើការងារស្ថាបនាផ្លូវទាំងនោះសម្រាប់បានសមត្ថផលជាផ្លែផ្កាអឺដាំបណ្ឌិតបន្តថា ជាស្ដែងផ្លូវក្រាលបេតុងទាំងអស់ខាងលើនេះពិតជាមានសារៈសំខាន់ណាស់ដោយបាននឹងកំពុងផ្ដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់ជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងសាធារណជនទូទៅសសានុសិស្សជាពិសេសការដឹកជញ្ជូនកសិផលរបស់កសិករនៅតាមមូលដ្ឋានទាំងនោះជាដើមពលគឺការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមមូលដ្ឋានដែលស្ថិតនៅក្រមក្រម ក្របខ័ណ្ឌក្រសួងអភិវឌ្ឍជនបទបានកំពុងតបជួបប្រជាក្រឡាគ្នាទៅកាន់ដំបានផ្សេងៗដែលគម្រោងទាំងនេះគឺបានកើតឡើងក្រោមការខិតខំប្រឹងប្រែងរបស់រិរដ្ឋភិបាលក្នុងការតបជួបផ្លូវពីមូលដ្ឋានមកកាន់ទីប្រជុំជននិងទីក្រុងជាដើម